ខ្លាចកូនខ្មែរភ្លេចទៅប្រឹងផុសរឿងមួយនេះអានឹងគឺជាការផុសរបស់ខ្ញុំបាទណាណាបងមកឃើញហ៎តើជារឿងក្នុងសម័យកាលឆ្នាំណាប្រទេសយើងកាលនោះគ្រប់គ្រងដោយអ្នកណាម្ដេចក៏យើងមិនដែលឃើញអាមសៀមាត់ស្អុយសំរាំងស៊ីវាលើកយកមកនិយាយម្ដងសោះអញ្ចឹងចូលរួមឆ្លើយកុំឲ្យទំនេរពេកអរគុណអ្នកដែលឆ្លើយត្រូវបងប្អូនអានចប់នៅនេះជាប្រធានបទដែលខ្ញុំចង់ដាក់ជូនបងប្អូនអូខេអានចប់ហើយសូមខមមិនអូខេម្នាក់មួយហើយយល់នៅយល់ថាប្រធានបទនេះចង់និយាយពីរឿងអីនៅអូខេណាសូមអូខេម្នាក់មួយដើម្បីបញ្ជាក់ឲ្យបងប្អូនខមមិនមកណាអូខេបាទយល់ហើយឥឡូវខ្ញុំចង់មើលណាបងប្អូនមើលនេះទាំងអស់ខ្ញុំផុសតែប្រហែលមកមាន73ខមមិនយើងចង់ដឹងថាចូលទៅក្នុងខមមិននេះមានខមមិនអីខ្លះโอเคนี่มีลูกแม่เนี่ยนี่กดชมพูชมพูนี่มันออกมาบางคนเมื่อกำลังอ่านทำไมยังชมพูกดมันออกมาเฮ้ยชมพูไอ้กอดกอดไหมมีซีมีพักទៅនៅនឹកអារបបកឡងណាយ៉ាងម៉េចចង់ហៅមកវិញមែនទេក្មេងៗសម័យតេជោមិនចង់ដឹងទេការដឹកនាំការដឹកនាំកឡងច្បាំងតាជាតិសាសឯងអញ្ចឹងទៅអានេះខ្ញុំសុំឲ្យបងប្អូនមើលខមមិនមើលបាត់ខមមិនទៀតណាក្នុងនេះមានគេណាមិនចង់ដឹងនេះគឺជាខមមិនរបស់ខ្ញុំខាន់សវណ្ណណាមិនចង់ដឹងគឺវាចង់ជួបហើយមកនេះបងប្អូនមើលខមមិនណាខ្ញុំអោឲ្យបងប្អូនរៀនមើលមើលថាតើសកម្មភាពខមមិនរបស់ខ្ញុំយ៉ាងណានេះជា account មួយទៀតឈ្មោះចៅចិត្តណាគាត់ខមមិនណាគាត់ខមមិនថាចុះអ្នកងាប់នៅក5មិនមិននិយាយផងឃើញណាអាមសៀមាត់ប្រែតគាត់ហៅខ្ញុំអាមសៀមាត់ប្រែតអខោនវាឈ្មោះចៅចិត្តគឺខ្ញុំវាសរសេរថាកូនក្មួយអញកំព្រីឪពុកមកសប្ដថ្ងៃនេះមិនមែននេះមែនឬមិនមែនអាមាត់ប្រែតវាថាកូនក្មួយវាកំព្រីឪពុកចុះសម័យរដ្ឋកម្ពុជាអញស្អីគេរត់ប្រលឹងចុងសក់ព្រោះពួកអរន្ទះបាញ់ពី3ក្រុមវាដណ្ដើមអំណាចគ្នាអញប៊ីសចេរុយអានេះតាមមើលប្រហែលជាអាមួយចៅចិត្តគឺខ្ញុំហ្នឹងអានេះសង្ស័យតើវានៅស្រុកក្រៅនៅបរទេសខ្ញុំចង់មើលខ្ញុំចុចមើលអាចៅចិត្តហ្នឹងគឺខ្ញុំហ្នឹងតិចនេះអូអានេះប្រឆាំងចំហ្មងនេះមើលវាแชร์បងប្អូននេះណាមើលវាแชร์ណាសេះសតកំពូលរើសអេចាយសតស្អីណាអូមើលវាแชร์នេះឃើញហើយបងប្អូនណាអានេះយើងបងប្អូនចង់ដឹងវាខមមិនមកទៀតទេអ
เคบ่าจำเบอร์บางโพนะจำเบอร์กับมันนะครับน้องอัตบัตหนึ่งบุยประเทศอัตบัตนี่ไม่กี่กับมันเชิญโลกอันเฮือนเชียงฮ่องสมัยสังเกตลนนอลนังขมายกระหอมโลกโฮสกุลแคนเบอร์เรียบ่ากับพอรูปใสสะอาดบุยสกวันอังโกขมายวิ่งมันแดนนัดดอถอยกระอิติเว้ยกับชาวปีปุ่นนี่วิจังแกรงอำนาจมาเนี่ยไอ้บ้านเจวียกเล่ดดำใบบรรชาติคนขมาอ้อยกึศโดยปุ่นวีไอ้เตยนาเนาะเมื่อลูกคุณมุนีสวรรค์องค์ขมาจบซีรีไม่บานดาวถอยกร้อยตั้งปีเจียโปรเตนมินหายชีวภาพประชาชนทุกทีแต่เลิกติดส่งมาประชาชนเพียรล้วนเจนปีประเทศตาอันนี้มันถอยกระไรเตรือบุญห้องเนี่ยก็ชลายเตยจะมวยนั่งสวรรค์องค์โกขมาจอรอไงนี่เมย์ระบบปุ๊กไอ้อาจังไรเคียดซ้ำแดงซีวิ่งบันการยำนายเตรือทวีนโยบายเชียงแบบไพ่ชนะห้อยยังคืนแต่จังเอาแต่ละโหดให้ไอ้บ้านเจ้าจังไรเขียนนั่งเวียนมันพร้อมเลียจังปีชั่นอยู่บ่ายเอาเกิดดักนอนมาดองไอ้กับมกรามเลยมุ่นนังท่าเอาเกย์เต้ยแต่เลี้ยงดักคนไอ้เอาอาซันอาพลื้มรอยจีดอ๋อนะอังหลุดบนห้องสวรรค์อังโกขมายก็ที่พลายเมาจมวยนังลูกคนมันดีเวงมือไทยมืออเมริกเต้ยเกิดดักนอนระเบียบไม่คลาอันนี้ชมไอ้บางโพนมือเลี้ยงมาบ่นะไงนะยังมือลำปีปฏิการในขนมอะไรเนี่ยการพอกเฟซบุ๊กกับมันในเฟซบุ๊กอ่ะเนี่ยบุญหงตาสามนางสีลานกันอำนาจดักนอมประเทศไทยหรือนั่งตากวาดบานบำพลายไปเชื้อร้ายทอมมิจิตเลือดใดกระดองใดหนังยกกระตรอลเอาโยนหายรุนเอานั่นหนังดักไอ้หนังใดดักเอาโยนไก่สับปะบุญชนะน้ำได้เชี่ยสมบัติรวมหรือบอชีตแต่มูลไอ้ประเชี่ยจนคลุนขมิ้นใดรุนเอาบานกรุบขณีพองนุเมตังนอมอ้อไอ้กิสวรรค์โกเกกับมันเตี้ยบบอชาตรมเต้าหุ่นแสงทะเลลอยสไฟประวัติสวรรค์โกเกกับมันมันไทม์โอ้กับมันเฉินออกมาพวกเนี่ยการพิชามีปอนด์ดับเบิลสำเร็จจะตอนห้าวอย่างนี้แต่ปะการดำนายไพ่กับโรคใบกรุบย่างโอ้ยไอ้สัตว์เพี้ยซาลงนะมาปนเบอร์ตัวได้เนี่ยบางคนเมื่อบัดคำมันแต่บ่ปวดอันนี้แต่เพลิดเพลินคือทาเวียยกวิโอประเทศขมายยืนนั้นวิวีดำไหลมาสกขมายยืนนั้นให้เอาตัวเปรียบเทียบจะมวยนั้นประเทศไทยหรือมวยกับประเทศอเมริกบางยี่ไปเรื่องไอ้เปรียบเทียบประเทศไทยอะวิลงงนะเอาเปรียบจะมวยอเมริกก็วิรัตแต่ลงงตัดเดียดให้ไออะไรยังยึดไปเรื่องประเทศไทยประเทศไทยสู้ท่าหัวไงเรื่องประเทศไทยเจียประเทศประเจียทปไตยได้ตีอะไรบางปนฉลายมั้งชมจังไอ้บางปนฉลายมั้งวิสัสสาวประเทศไทยไอ้ไปยัดป
ประหยัดสกมาเธอโดยประเทศไทยอ่ะให้ทำมาเจียให้จ้องให้โดยได้อะไรบางปนเมื่อบอชชนาทก็มันเตียงตัวอันเนี้ยชนะชนาทเตอร์จีจังอันเนี้ยจังเตอร์จีชนะแม่หนึ่งมุ้ยก็แม่ประเทศไทยอะบางยี่ไอ้แมนเทนเตอร์ก็คือประเทศไรกาให้เอาเยอะแต่เรียนโซปีปีไทยไอ้เมื่อประเทศไทยพ้องโอเคแต่บางยี่ไอ้ยี่ไปเรื่องเปรียบเทียบเศรษฐกิจโอเคเยอะมันอาจเปรียบไอ้ชนะประเทศไทยบ้านเต้เฮ็ดไอ้เฮ็ดไอ้ก็ได้มาอาปาเพลือเวียตยอประเทศยืงได้เติบแต่เมียนสั้นติดเพียบมาเพย์ชนามเจ้าเก้าอุ่มใบให้มาเลยปีปอนดำบุญเพย์ชนามเพย์มวยชนามให้ไปยอแบบเพียบเทียบขึ้นเนี่ยให้ไทยได้เมียนสังเกียมอ่ะไทยมีสังเกตมากมีสังเกตโดยสมัยลนนลยึงเนี่ยมีจูบอปอดอ่ะอาติให้เอ้ยบ้านท่านี่มันต้องจีบคู่กบาละคู่กบาเวียมันต้องคู่กบาสิจอมช่างเอาหมองอ่ะจอมยีถ่องอ่ะแม่นแต่นะบองโอนขมายยึงเด็กน้องศพอ่ะแล้วนี่กัดเล่งก็เล่นชื่อไอ้เข้มยลนะสอดติดตุ๊ดหน้าไวเลียนสำเล่งได้ทลอบบอชนาทเอาซ้อมแหลงซีไอ้ทลอบบอชนาทไอ้ปะประชังกับลองเบาเข้มทานนะติดตุ๊ดนะแต่เอาไว้ได้เป็นนึกเพลือคือปุ๊บมีเพลือนั่งปุ๊บอาเพลือนึกแก้วสก็ปุ๊บนั่งก็เป็นนึกติดได้อะไรนึกใบบักที่ติดตีไอ้บางปนเจ้าไอ้กาปนักใบบักเนี่ยติ๊กตีอ้อยบางคนจะตู้สกอร์ยังไงให้บอกจะเปรียบจะมวยอเมริกันนั่งบ้านเย่ไปหน่อยวิ่งนั่งเปรียบยังไม่จะมวยอเมริกันชงเอาแล้วไปเรียบไปบ้าปะบ้าถองท่ามาย่อสกบ้าจะเพียบจะมวยได้อันเรจะเทียดเอ้ยอันอย่างอันโดยอย่าตั้งซาหรอดาสมเพียจะมวยลูกสกตุยไปไงบนจังจำสับมือเตอร์ยำเตอร์แต่จีเมนเทนมองอ่ะเตอร์แต่จีเมนเทนนะสมแต่ซาลูกสกตุยจะกัดชลอยกับบ้านอ๋ออันนู้นวิหารบอดล้างวิทาเนื้ออันเล็กเหมือนนั้นมันได้มันตัดเพลิงตีดอกเขียววิกายเปียวิ่งวิกายเปียทักบ่าวเมียนได้เกี่ยงโจเจงปีต่อในวิกายเปียวิ่งวิธีมือแต่เกี่ยงนั่งปุ่ยยืนนั่งสกมายนั่งอัดดังหัวเนื้ออันเล็กยังไม่จ่ะบะขย่มจะสกตุ้ยไปเนี่ยขย่มหนังสัวเตอร์ปุ่ยอเมริกเป็นปุ่ยตั้งซาลาดาไปสัวท่าบะสั้นที่อเมริกเชื่อมมนุกกรุบสถิตมนุกนะฮัดไอจำใบเทอร์ระบองเม็กซิโกนี่มวยบะอเมริกปัจจีกรุบสถิตมนุกสลังประเทศตะปไตแมนฮัดไอ้บัญชูนปัจเจียบรอดขมายมาสกขมายไปสู้แต่ปะปันนั่งออกกันไปเจอชลายมวยเวียสู้ปัจเจียตัวเวียวิ่งท่านลูกไอ้เนื้อมริดลูกไอ้ดังอ้อก้มเธอขวานบ้า
ប្រជាធិបតេយ្យរបស់ពួកលោកឯងគឺជារឿងរបស់លោកឯងតួយ៉ាងដោយរ៉ូណាល់ស្មីតអីវ៉ាន់នេះទៅមកខ្ញុំខំឃើញចេញសេចក្តីថ្លែងការណ៍សិតតែមកចង់បញ្ជាឲ្យរដ្ឋាភិបាលខ្មែរយើងនឹងគួរតែកែច្បាប់ឲ្យស្តង់ដាអន្តរជាតិអីណាស្អីវាហ៎អត់ទេខ្ញុំថារដ្ឋាភិបាលយើងមិនមែនចេះតែស្ដាប់តាមអីណាបរទេសគ្រប់តែម៉ាត់មែនទេយើងក៏មិនមែនរស់នៅឯកោយើងមិនរៀនសូត្រពីបរទេសក៏មែនដែរយើងរៀនសូត្រកន្លែងណាល្អយើងរៀនកន្លែងណាអាក្រក់យើងមិនរៀនបើចេះរៀនតាមថៃហ្នឹងអាហ្នឹងវាតល្អឲ្យយោធាដឹកនាំបើចេះរៀនតាមភូមិអាហ្នឹងតល្អឲ្យកងទ័ពហ្នឹងស្វ័យប្រវត្តិដឹកនាំនៅក្នុងសភាដែរបើឲ្យរៀនសូត្រតាមវៀតណាមយួនអាហ្នឹងតល់តែកែប្រទេសហ្នឹងឲ្យទៅជាកុម្មុយនីសដែរអាហ្នឹងវាអញ្ចឹងវាអត់កើតទេយើងជាខ្មែរគួរគប្បីកុំយកមាតុភូមិខ្លួនទៅប្រៀបធៀបជាមួយនឹងបរទេសណាក្រៅពីខ្លួនយើងអានេះគឺជាការស្វែងយល់របស់យើងកន្លងមកយើងឃើញអញ្ចឹងតាអាមួយទាញទៅចិនអាមួយទាញទៅយួនអាមួយទាញទៅថៃអាមួយទៀតទាញទៅអាមេរិកអាមួយទាញទៅបារាំងហែកខ្ទេចស្រុកខ្មែរនឹងគ្មានសល់ទេយើងអត់បានសុខអីមែនឬមួយក៏មែនបងប្អូនជួយឆ្លើយបន្តិចមកឥឡូវបងប្អូនមើលជាក់ស្ដែងជាក់ស្ដែងហ្មងណានៅក្នុងក្រមរបស់អាមាត់ស្អុយរាំងស៊ីពួកអាមាត់ស្អុយវាកំពុងតែបែកបាក់គ្នាយ៉ាងរង្គើមេឃបងប្អូនមើលនេះមើលរូបភាពនេះឃើញហើយនេះក្រមនេះក្រមនេះគឺគេកំពុងតែវាយប្រហារសម្បើមកកំពុងតែហែកហូគ្នាសម្បើមកនេះបបមើស្គាល់ហ៎ស្គាល់ពួកនេះហ៎នេះនេះឃើញទេមែនទេមិនដែរពួកអាឆ្កែប្រឆាំងទាំងឡាយពួកឯងឈឺចិត្តណាស់មែនទេឯងឈឺចាប់ណាស់មែនទេអញមើលពួកឯងនេះណាក្រន់តែផ្សះផ្សាបង្រួបបង្រួមគ្នាពួកឯងនេះណាឲ្យល្អជាធ្លុងមួយវិញណាវាអត់បានផងហើយមកប្របួលពលរដ្ឋខ្មែរឯណាហ៎មកងើបឡើងបះបោមម៉ែអីស្អីមេឃសវណ្ណរាទៅដល់មេឃសវណ្ណរានេះហុងលីមទៅដល់ហុងលីមអាមួយនោះអង្គុយធ្វើមុខស្អុយហ្នឹងមួយទៀតហ្នឹងអាវធំខ្មៅជាប់ហុងលីមនេះហើយនឹងអីដូចនេះខ្ញុំស្គាល់3នាក់ក្នុងហ្នឹងបងម្ចាស់ធម្មកោមួយទៀតនេះធម្មកោនេះនេះនេះធម្មកោនេះឃើញទេវាមានស្អីអស់ចាស់ពួកហ្នឹងត្រូវហើយអញវាសិតតែយួនប្រកបហើយណាហ្នឹងហើយចោះពួកឯងបំដែលពួកឯងអត់ព្រមសាមគ្គីគ្នានេះ
ឥឡូវនេះពួកឯងថាមេឃវណ្ណរាហ្នឹងក៏យួនដែរឥឡូវនេះឯងថាធម្មកោហ្នឹងក៏យួនដែរឥឡូវនេះពួកឯងក៏ថាហុងលីមហ្នឹងក៏យួនដែរអាហ្នឹងឯងគិតម៉េចឥឡូវនេះយួនណាវានៅពេញប្រទេសអស់ហើយគ្មានសល់ក្បាលអាណាមួយដែលមិនមែនយួនទេឲ្យតែអាណាដែលនាំគ្នារបស់ឆ្នោតឆ្នាំ2018គឺយួនទាំងអស់ឃើញទេហើយលេងសតែយ៉ាងយ៉ាងសួរថាឯងមកចង់គ្រប់គ្រងប្រទេសនេះបានដោយវិធីណាទៅពួកឯងនឹងស្អីគេឥឡូវនេះអាមាត់ស្អុយហ្នឹងគឺហោះទៅអាមេរិកបងប្អូនយើងមាននេះយើងមានឯកសារមួយសំរងស៊ីគាត់ផុសនៅក្នុងเพจរបស់គាត់ចាំខ្ញុំយកជូនបងប្អូនមើលនេះអូខេបុលគ្នានេះបងប្អូនមើលនេះថ្ងៃមកថ្ងៃ12ថ្ងៃហ្នឹងបងប្អូនអានអានឲ្យចប់ហឹមតើទៀតហើយកណ្ដេះយើងខ្ញុំសូមគោរពអញ្ជើញលោកលោកស្រីអ្នកជាតិនិយមបងប្អូនគេអត់សូមចូលរួមវេទិកាសាធារណៈជួបជាមួយលោកប្រធានស្រីទីនៃគណៈបកសង្គ្រោះជាតិឯកឧត្តមសំរងស៊ីមានខ្លះហៅឯកឧត្តមមានខ្លះហៅដល់សម្តេចសំរងស៊ីអូខេវាភ្លឺអញ្ចឹងឥឡូវនេះសំរងស៊ីកំពុងតែត្រដកខ្ចប់អាមាត់ស្អុយវាកំពុងតែត្រដកខ្ចប់វាចិត្តតែធ្លាប់មាត់អរិញឈ្មោះសំរងស៊ីហ្នឹងពួកឯងក៏វានេះឥឡូវក៏ធ្លាប់មាត់ហៅអាមាត់ស្អុយអាមាត់ស្អុយអាមាត់ស្អុយហ្នឹងវាកំពុងត្រដកខ្ចប់ត្រដកខ្ចប់រឿងអីមានតែណាឆ្លើយត្រូវត្រដកខ្ចល់ត្រង់ថាផ្ទៃក្នុងរបស់វាកំពុងតែបែកបាក់យ៉ាងធ្ងន់ធ្ងរពេលណាដែលផ្ទៃក្នុងរបស់វាបែកបាក់កាន់តែធ្ងន់ធ្ងរសំរងស៊ីគាត់កើតវិបត្តិសេដ្ឋកិច្ចវិបត្តិហិរញ្ញវត្ថុក៏ធ្ងន់ធ្ងរដែរពីព្រោះមនុស្សជាងពាក់កណ្ដាលបាក់នៅឯក្រៅស្រុកនៅឯបរទេសគេឈប់បង់លុយឲ្យសំរងស៊ីទៀតហើយនេះគឺជាបញ្ហាអញ្ចឹងសំរងស៊ីចាំបាច់ត្រូវតែរុតរះប្រឹងដើរប្រមូលលុយផងប្រឹងឥឡូវនេះក៏អត់មានលទ្ធភាពទៅប្រមូលពួកកម្មសខាទេក៏ចប់ហើយអ្វីដែលអាមាត់ស្អុយវាត្រូវប្រឹងណាអាមសៀមាត់ស្អុយនេះត្រូវប្រឹងធ្វើម៉េចគ្រប់ក្រងកម្លាំងសំរងស៊ីនិយមនេះ
ពោះឥឡូវនេះវាចេះតែខ្ទាតទៅហើយខ្ទាតទៅបដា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 ឥឡូវដល់ឋានៈសូនរោក៏ត្រូវគេផ្ទាត់ចេញដែរហើយធ្វើម៉េចអាយឹមស៊ីដនអាអីអាអីឥឡូវនេះគឺថាវាបែកគ្នាវល់ពេញណាពេញទឹកពេញដីទាំងអស់ហើយដល់អញ្ចឹងយើងប្របាក់ប្របាក់ភ្នែកអាបៈត្រូវគេរំលាយទៅហើយវាអត់ចេះរួបរមគ្នាទៀតវាឈ្លោះដដើមមុខមាត់គ្នាដដើមលុយកាក់គ្នាហើយវាមកប្របួលខ្មែរនៅក្នុងស្រុកនេះឲ្យងើបឡើងសាមគ្គីគ្នាឲ្យគ្នាសាមគ្គីរបៀបម៉េចបើអស់លោកឯងក្បាលម៉ាស៊ីននោះអាពីស្តង់ទៅដល់ពីស្តង់ទៅអាកវ៉ាត់នោះទៅដល់កវ៉ាត់ទៅអាដងយេននោះទៅដល់ដងយេនទៅអាសមីនោះទៅដល់សមីទៅហ៎អាដុំភ្លើងទៅដល់ដុំភ្លើងទៅអាធុងទឹកនោះទៅតាមធុងទឹកទៅវារញ៉ៃរញ៉ៃទៅពេញនឹងទាំងអស់នេះមូលហេតុអីមានអ្នកណាឆ្លើយត្រូវមូលហេតុអីបានជាពួកប្រឆាំងនៅក្រៅស្រុកបែកបាក់គ្នាធ្ងន់ធ្ងរយ៉ាងនេះឆ្លើយចង់សួរប្រិយមិត្តបន្តិចបើអ្នកដែលមិនចេះខមមិនទេគ្រាន់តែឆ្លើយក្នុងចិត្តមកបានណាសួរម្ដងទៀតតើហេតុអីហេតុអីបានជាពួកខ្មែរប្រឆាំងនៅក្រៅប្រទេសបែកបាក់គ្នាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅរៀងរាល់ថ្ងៃអញ្ចឹងអ្នកណាអាចឆ្លើយត្រូវហេតុអីលោកសវណ្ណជំនាញបងប្រុសជាដូនមួយរឿងអីមូលហេតុដោយសារតែចែកលុយគ្នាមិនត្រូវលោកយ៉ាន់សុផលថាអញ្ចឹងយ៉ាន់សុផលថាអញ្ចឹងណាស់ណាថាមកទៀតខ្ញុំចាប់ដើមអានខមមិនហើយវាអានខមមិនរទីលួនក៏ឆ្លើយទៅណានោះវិញបាទប្រជាជនរងគ្រោះព្រោះរដ្ឋាភិបាលហើយនៅមកចាញ់បោករាំងស៊ីទៀតពិតជាចុកក្រោមកពើឡើងលើខ្លាហ្មងដោយសារអីមានអាណាឆ្លើយត្រូវរឿងចង់បានអំណាចបើជាថាដោយសារអង្គប្រោកប្រាជ្ញាអ្នកបំបែកនិចជូលីថាដោយសារមិនស្មោះត្រង់នឹងគ្នាដណ្ដើមអំណាចគ្នាអូខេសិតតែចម្លើយល្អល្អហេតុតែនយោបាយភូតអាហ្នឹងក៏ល្អដែរក៏ត្រូវដែរមកពីមេអន្តរជាតិជាមឈុនអាហ្នឹងក៏ត្រូវវាហេតុផលច្រើនណាស់ឆ្លើយយ៉ាងមិនក៏ត្រូវដែរខណ្ឌចាន់ពិសីថាខណ្ឌសវណ្ណយួនបង្កប់ពីចំនួនមកហើយទៅទៅណានោះឆ្កយអាលបោយោចាន់ជនថាឡានចង្កូតពីរពិបាកបើកណាស់គេលែងជឿមេបោករាំងស៊ីទៀតហើយព្រោះបាទនយោបាយមិនច្បាស់លាស់ដោយសារសាមគ្គីវាមិនចេះដឹកនាំមកមកលឿនណាអូខេដោយសារអីបាទច្រើនហេតុផលសិតតែហេតុផលល្អល្អដែលវាបែកបាក់គ្នាចាំមើលខ្ញុំរៀបរាប់ឲ្យស្ដាប់ត្រួសត្រាសសង្ខេបសង្ខេបបងប្អូនបានខមមិនបាញ់មិញល្អហើយទី1មកអំពីមេអន្តរជាតិចរិតមេដឹកនាំទាំងកឹមសុខាទាំងសំទាំងស៊ីសិតតែពួកអន្តរជាតិអន្តរជាតិកឹមសុខាគ្រាន់បើតិចចរិតឯងថ្លៃធ្នូបន្តិចប៉ុន្តែ
quạt khâu trưởng sĩ trưởng nhi y chân mến có bàn tay quạt to xú chọt cục hiến đồ đánh cho môi bắp cho môi tự lọp tại bởi mà xia mọt xoay nữ vĩnh à lúc xoay ngọng mà lọ thật rút riêng ấy ố vậy bị lối á à bay có bắt co bắt trăng lưng vậy bị lối á nè lối á có phần tay mọt xoay cùng nứt xoay chẳng phải chưa bỏ rắc kia ạ chưa thì cái đó sẽ cái đấy tốt chất chanh ọ đần đám ẩm nai thế này chẳng thơ thông thì riêng riêng luôn công tha lái mà đần đám ẩm nai cho môi nâng lúc vô rằm tay hôn sen xong bây tập tay khi viết có viên miên chả rắc lúc luôn ẩm nai thật đã ẩm khi thư mê bạc không miên bà chết tập tay trăm trời át miên tê khăn lông cả nạ bạc xong cổ chết không miên lẽ cả nạ bà chết tập tay lời rõ ca chất tăng chất chanh ca xong rách chất xem xên nơi khăn lông tê khăn lông bạc kê tăng bị đào máu cứ tha át miên xua cho bà là nạ kẻ đập bí ca chất tăng là bà mê bạc ta mê bạc tha mách cứ tàu à hai nơi miền tiệt rương môi để thông cứ cả họ chờ thở ơi vậy mất đây cả mình bánh bánh ta cả họ chờ anh pê cả họ lúc cả họ bộ ra cái máy đó cả họ có chờ anh đong pê có ở chung nư đây ta mấy đứa bà bốn cả họ pê nư dương là cả họ mà đong pi đòn, bay đòn, bốn đòn mẹ na cả họ mình chúc. Anh đang có chia hạt pha để thưa ơi, miền ca bạch bạc thế đây. Chân kia lên chưa? Kia lên chưa? Ở lớn đi miền nhà Klang, đã ở trên bị xong nàng si hết, đã ở trên bị cầm giặc hà thiệt. Nè! Chân ở việc bạch vò lò linh. Việc bạch vò lò linh. Hồng lim mà dương trăng vậy ta hồng lim nó cứ tha mà nục đạch khát á hồng lim á mẹ này dương tha mà si hồng lim nó bạch tùm bảo mà smart cho môi nó bạch trăng á à lấy proi trong thom mà cao cả chân này miếng sờ văn ra cả chân này sẽ trương khăn á à lấy tập xế cái đấy anh nâng á vì cứ chia hai phần để dương tầng ốc này trừ tại mơ ở khơi cầm nát ở ba hai ở bằng ôn chui chạy chậm lệ chui bị dồn khnía tam mưu là than bị dồn khnía tam hang của tiêu chui bị dồn to khnía tam tóc cà phê nè bằng ôn á phép tập bóng phá ôn dương để thlop con trô xăm nhàng si con trô cầm giật kha ta công ấy là biếp nâng kê mẹn hai ta khám ai xa mà kì kênh tê là biếp nâng kẻ hai ta bầm bách bầm bạc chiết tê ba phụ anh sẽ lãnh chiết bất bạc cọt mẹn chúc tơ nế ba sẽ lãnh bạc tê ni chúc tơ hai dương bà rùm đầy khía cái lùm ó là tha bị bá vía bà xạo chiên đi chia cầm nít là bà ăn phục bà dương trong dây thoảng á ăn phục vẹt dương á bà sân chia vía ó cầm xuân bộ bà chăng nó kéo sống á ôi chóp mỏ á rồi bị thi dạng mấy thơ ôi bị bộ vía chóp mỏ á nhóm đang bảo bố bọn ôn mốc chuối đặc bẩn chá lọc bằng chăng bà nhà hà sẵn công dương nơi chá ra nà dương ai chuối khá nế mà nẹ mà đây mà chương à
นั้นตึกแก่หายถ้าช่วยจีดเนี่ยสลั่งจีดสลั่งประจีดถ้าปไตยบ่าวปุ้ยเดินกระสับมันจะบาดเดือดสับอันเดินขนมสอบอันจะบาอันแผลตากระซูงนี่เดี๋ยวเข้ากับไรนี่กระซูงลูกไปกอบใบทวนแจ้ทวนจ่อให้ยังรวมอยู่บ้านขณีเตยปัดแม่นแต่ยืงขมิ้นดำไหนเดินขนมสับเพียจีดยืงเชียบเชียบปลอดขมายแต่ยืงอาจุนอยู่บ้านตามท็อกโซจังจังแม่นได้ตีรวมขณีมาอันนั้นเติบแก่หาตาขมายรูปรูปขณีให้ไอ้ตาดาวตามอามาเสียมอดซอยนั้นเติบอัดหัวตีอันนั้นแก่หาท่าบ่มใบบ่มบะชีทายคาตะเปิลอัดไปจอยมาชนามให้มาชนามเตียมุ้ยอันนัดให้มุ้ยอันนัดเตียอัดไปจอยย้ำจังยอเปิลไปเลยช่อมจังโยเปวลีหมกช่วยหยุดบอลช่วยหยุดบอลจะไหวแค่นี้ช่วยหยุดบอลจะไหวสองนุกช่วยหยุดบอลเตอร์อันนี้ก็ซูงนี่ก็ซูงนุกช่อมกระทาเวียประสาวเชียงเวียประสาวเชียงแม่เนี่ยกี่บ้านก็ก้าวยืงตาเราไงที่อันไม่ไหนน้ำบักคอดยืงที่บางคนโยธาไม่ได้เอาไว้ได้ยืมเลือกล้างที่บางคนโยธาไม่ได้ฉันมองไงฉันแรงจังเชิงไล่โซ่เหยียดทองปีโป้ปุ๊อาหมดสอยอ่อนนั่งวิอันกับโลเป้ยองไงนั่งไงปีบุ้นขยมสบายใจบางคนยำเชิงอู้ยำเชิงหัวไงแต่แต่ขยมเมื่อคืนท้าวิญญาณกับโลขวัญบาดอ่ะเลยเสียใจตมอจับไปบางคนก็จับไปตัวสตับอาโซนดราดูชกุดตัวสตับเยสมอาชนนูลบต่อไปมันนั่งจิกบาลมันนั่งจิกตุยไอตัวสตับมีไก่ลางนูมันดังจิสไอวิอัดหมองอะไรตัวอาลองนูรัดตะปูขนูจะเทียดอัดเมียนกับไลน์หน้าได้ท่าเอาเหมือนมือเคยตัวเคยท่าโอ้สำเร็จป่วยนั่งอาช่วยปฏิจิตอันบ้านน่ะนั่งอันก่อวิมีนกำลังเช็ดให้บาประช่างเมาวิมีนให้เมียนพอลหล่ออก่อยืงเมียนตุ่มกุนสมัยตอบต่อไปได้แต่โดนวิเสียไปขย่มยี่ตัวบอกไงนั่งย่อมวิจับว่าหลังดิซามอย่างซีไอวันนี่มันนั่งจีสไอบางคนโจตะขนมเพชรก็โจตะขนมสังเลยทลายกาบอสันมังซียิ้มเถอะอันยาบ้ายาบ้ามากำสคาโนเลยบอดจับตัวเตี้ยตั้งถึงไม่คิดได้ไปจับคงแข็งเลยจังก็ไปอัดช่ำจังใจเปย์ไปเลี้ยนี่มาช่วยตอนปฏิจิตยืนวิ่งรอเชียมมันแน่ใจหวนไอ้เพียบจังอัดเซิงฮุนสรันเออชมุดดอกกอสรันเซิงฮุนบอกอันนี้ฮะวัยเวรไหมฮะกัดเจ้าดักแต่เซิงฮุนแต่เต้มาฮะสูรหายไอ้ไม่ดักชัวร์แบบปนพ่อไอ้ไม่คลายเกมสกอตฮะโอเคเรียบบ้าจังอ่ะบางบ่อนะยังอย่าไปตื่นฉลองนาเด้ยืมอดเมนปอดเมนไอ้สำคัญที่บางปอนไงนี้นะ
ទៅទេលួញតែម្ដងអខាងប្រឆាំងណាអត់ទេបងប្អូនខ្ញុំនិយាយស្មោះត្រង់អត់វាអត់មានទម្ងន់អីវាអត់មានអាគេហៅថាភាពខ្លាំងដែលធ្វើឲ្យខ្ញុំនឹងវាត្រូវតចង់តបតអីវាកលោវាអន់ពេកកលោវាអន់ពេកវាបានតែជេរបានតែអីឲ្យខ្ញុំខ្ជិលតែតបតជាមួយពួកជេរពួកអីអត់បានកែទេបើចេញមកអូសន្តខណ្ឌសវណ្ណហ្នឹងអាយួនកុកវាងអាអីអាអីហ្នឹងអើយតែចេញមកចឹងចឹងបានខ្ញុំថាចប់ហើយអញខ្ជិលជិលលេងមួយហែងជិលលេងជាមួយមែនតែនិយាយត្រង់ចង់ពយល់បងប្អូនអំពីរឿងរបៀបសន្សំសំចៃពេលវេលាសន្សំសំចៃការចាយវាយល្អជាងចង់ជជែកគ្នាពីរឿងចំមន់ចំទាចំជ្រូកដាក់នេះដាក់នោះប្រហែលជាល្អជាងជួយប្រឹក្សាគ្នាជួយប្រោកប្រាជ្ញគ្នាពីរឿងការចាត់ចែងរត់លើចំណុចនេះវាខ្វះអញ្ចេះវាខ្វះអញ្ចោះវាគួរតកែងថែមគ្រឿងកន្លែងនេះថែមគ្រឿងកន្លែងនោះឲ្យវាឆ្ងាញ់ឲ្យវាប្រសើរខ្ញុំថាបើសិនជាយើងធ្វើអញ្ចឹងល្អជាងមែនទេបងបងប្អូនណាហេសោកស្ដាយដោយសារថ្ងៃនេះយើងលេងលេងទៅវាដាច់បាច់បាត់មកកណាត់តាមការពិតថ្ងៃនេះខ្ញុំចង់និយាយចេះទេនិយាយឲ្យស្មោះត្រង់ទៅខ្ញុំចង់និយាយអំពីអរិញណែអាឃ្លីបចិនដែលវាស្អីណាសិតប្រងមកធូតធារពងសោមក្រុមវាមានបាត់ដៃទៅទេហ្នឹងការពិតខ្ញុំចង់និយាយរឿងហ្នឹងទេបាទរឿងអរិញគេហៅថាសង្គម Facebook ណាវាបំពុលអញ្ចឹងឯងវាគ្មានអីអស្ចារ្យទេអើយឥឡូវនេះយើងកំពុងតែញាស់ឲ្យសំនឹងស៊ីនឹងវាចូលស្រុកមកហើយសម្ដេចនយុនឹងក៏ធ្វើដូចជាភ័យដូចជាស្លន់ស្លោឯណាចេញសេចក្តីប្រកាសអបរំប្រជាពលរដ្ឋឲ្យដឹងស្អីសេចក្តីប្រកាសមកសន្លឹកអីហ្នឹងអើយខ្ញុំខ្វល់មិនខ្វល់ទេព្រោះអូទោះជាសម្ដេចនយោលោកប្របួលឲ្យសំងស៊ីមកយ៉ាងម៉េចក៏អត់ហ៊ានបាទទេបងប្អូនមិនហ៊ានមកទេណែអត់ប្រកាសទេបងប្អូនតិចតាខ្ញុំនិយាយឲ្យមិនជឿក្នុងស្ថានភាពបច្ចុប្បន្ននេះខ្ញុំខ្លាចតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាលោតែគាត់បដូរទស្សនៈបដូរចិត្តបែរជាអនុញ្ញាតឲ្យសន្តិសុខចូលស្រុកដោយអត់ទោសណាសង្ស័យទឹកប្រជាពលរដ្ឋខ្មែរហ្នឹងគាត់អំប្រមផងណាតែប្រជាពលរដ្ឋខ្មែរអត់ប្រមសម្ដេចនាយកហ្នឹងក៏វិវរដែរពួកខ្ញុំធ្លាប់ធ្វើតេស្តរួចម្ដងហើយបងប្អូនអត់ឯកភាពទេខ្ញុំធ្លាប់បានសាកល្បងរួចហើយណារឿងហ្នឹងមិនមែនរឿងលេងសើចទេខ្ញុំសាកល្បងថាធ្វើអាឈ្នះឈ្នះម្ដងទៀតទៅបានអត់បងប្អូនមានចាំទេក៏ខ្ញុំធ្លាប់លើកឈ្នះឈ្នះតាំងពី98មកឈ្នះឈ្នះអរិញស្អី2014តែយើងអាចធ្វើអា2019ហ្នឹងឲ្យឈ្នះឈ្នះទៀតបានអត់ណាដោះលែងកឹមសខាទៅដោះលែងសំរងស៊ីទៅប្រម៉ែប្រមូលគ្នាមកហើយចែកការងារគ្នាឲ្យធ្វើទៅឧបមាខ្ញុំធ្លាប់លើកអញ្ចឹងខ្ញុំមានចេតនាស្ទង់មើលយោបល់បងប្អូនទេអត់ទេ100អ្នកមានមិនដល់10អ្នកទេដែលឯកភាព
ម្នាក់ម្នាក់ថាអូអត់ទេអត់ទេអត់ទុកចិត្តអាមសៀលសំណាងស៊ីហ្នឹងម្នាក់ម្នាក់អត់ហ្មងមានអ្នកខ្លះហ៊ានខមមិនដល់ថាថាតាសម្ដេចនាយកហ៊ុនសែនហ៊ានតែសម្របសម្រួលបន្ធូរបន្ថយបរិយាកាសឬអនុញ្ញាតឲ្យសន្តិសុខចូលស្រុកគាត់លែងជឿគណៈបកប្រជាជនហ្មងដល់ប៉ុណ្ណឹងទៀតហើយមើលខមមិនព្រោះអានេះនីតិអង្គប្រុកប្រាជ្ញយើងជុំកាលយើងញាស់លេងចឹងដែរយើងសាក់ល្បងមើលមានបងប្អូនប្រមាណអ្នកឥឡូវមានប្រប៉ុណ្ណឹងមាន600ជាងដែរអូខេតោះមានប្រមាណអ្នកដែលមិនឯកភាពឲ្យមានការចរចាអីជាមួយនឹងសំនឹងស៊ីអញ្ចឹងណាតើណាខ្លះលើកដៃណណាខ្លះណណាខ្លះដែលមិនគ្រប់គ្រងឲ្យមានវត្តមាននយោបាយរបស់សំនឹងស៊ីក្នុងស្រុកខ្មែរមិនគ្រប់គ្រងសំនឹងស៊ីណណាខ្លះកាលតែខ្ញុំណាខ្ញុំអញ្ចឹងណាចាំនិយាយថាបើសិនជារដ្ឋាភិបាលយើងគាត់រករូបមន្តអីហើយស្រាប់តែអនុញ្ញាតឲ្យសំស៊ីចូលស្រុកវិញឲ្យស្រួលហើយមកដឹកនាំប្រឆាំងវិញឲ្យស្រួលអត់មានរឿងអីចឹងណាហើយបងប្អូនអត់សុខចិត្តណាប្រហែលនេះខ្ញុំក៏មិនសុខចិត្តដែរណាស់ណាខ្លះដែរមិនសុខចិត្តបាទខមមិនណូក៏បានខមមិនមីក៏បានខមមិនខ្ញុំក៏បានអូខេឥឡូវបងប្អូនមើលឥឡូវសុំម្នាក់មកគ្របបានណាហើយពួកអត់ឯងប្រឆាំងខមមិនថាម៉េចចង់ឲ្យសំស៊ីចូលស្រុកហ่ะដោយសន្តិវិធីចង់ឲ្យមកចាប់ដៃគ្នាមួយហ៊ុនសែនទេអត់មើលអ្នកប្រឆាំងខមមិនមកយើងមិនដឹងហាមឃាត់បងប្អូនមិនទេឃើញអានឹងឯងយុបបលរបស់ប្រិមិត្តយុបបលរបស់មហាជនយុបបលរបស់ប្រជាពលរដ្ឋខ្មែរវាគឺជាចង្កូតនយោបាយសម្រាប់ដាក់ដឹកនាំប្រទេសបងប្អូនឲ្យយល់ចំណុចហ្នឹងឃើញភិជ្ជរងมันឯកភាពហ្មងបាទมันព្រមហ្មងគឺមហួរក៏អ្នកខ្លះក៏ថាគ្រាន់តែឈ្មោះមិនចង់លឺនេះលោកសំស៊ីលោកឯងអាមកស្អុយឯងហ្នឹងណាមើលខមមិននេះបាទដឹងថាប្រជាពលរដ្ឋខ្មែរគេអត់ត្រូវការលោកឯងទេវាភាកច្រើនពេកបានតែពួកអដែងឆ្កែកំបែងក្បាលនៅក្រៅស្រុកមករៀលនឹងទេទាំងហែតាមលោកឯងនោះលោកឯងមើលខមមិននេះបានច្បាស់ពីព្រោះវេទិការបស់ខ្ញុំខ្ញុំខុសពីវេទិការបស់អាស៊ីសេរីអាស៊ីសេរីអាណាប្រឆាំងជាមួយនឹងយោបល់របស់វាប្លុកចោលឯវេទិកាអង្គប្រុកប្រែអត់ប្លុកទេអាណាចង់មកខមមិនអីខមមិនទៅអញមិនឈឺក្បាលទេលោកជាសំឡេងដែលគេខមមិនទាំង100000គឺជាសំឡេងពិតប្រជាធិបតេយ្យសេរីភាពហើយពួកខ្ញុំអត់មានប្លុកណាទេឥឡូវនេះអាទីសេងអេវ៉ាន់ជួយអត់មានលួចស្ដាប់ទៅមើលទៅខមមិនអត់ឈ្នះគេអញ្ចឹងគ្នាក៏អត់ហ៊ានខមមិនគេមក100ខមមិនគេណូទាំងអស់ស្អាវាអូខេតែម្នាក់វាមួយគេអត់ព្រមទាំងអស់ហើយវាព្រមតែវាមួយហើយវាមិនខ្មាស់គេអញ្ចឹងវាសុខចិត្តពូនស្ដាប់បបាក់អញ្ចឹងណាប្រិមិត្តឃើញទេគេសុខចិត្តរស់នៅឲ្យលោកឯងប្រឆាំងនៅក្រៅប្រទេសមួយជីវិតលោកឯងគេអត់ខ្វល់ទេរងថ្ងៃហ្នឹងអត់ខ្វល់ទេរស់នៅក្នុងស្ថានភាពបើនិយាយមែនទេបងប្អូនតាំងពីរំលាយអកណៈបកស្អីគេហ្នឹងចោលអស់ទៅណាយើងបានសុខស្រួលហ៎ជាបានសុខស្រួលហ่ะបែរតែមួយក៏មែន
បើទុកអាពួកអាអញចង់និយាយឲ្យវាគាត់ស្ដាប់ហ៎ពួកអាចុយម្រាយអស់នេះចង្រៃចុយម្រាយបើទុកឲ្យប៉វានៅដំណើរការមកទល់ថ្ងៃនេះមិនដឹងទេប្រទេសនេះមិនដឹងជារញ៉េរញ៉ៃរបៀបម៉េចទេស្រួលស្រួលនឹងកំពុងសោនមកឆេះគ្មានបានអភិវឌ្ឍស្អីទេរោងចក្រសហគ្រាសរបស់ចិននឹងវាដុតខ្ទេចគ្មានសល់ទេបងប្អូនជឿថាចឹងឯងឥឡូវថែមមកចំនួនមួយទៀតជឿឬមួយក៏មិនជឿបដូរការខមមិនជឿឬមួយក៏មិនជឿអ្វីដែលយើងលើកបំបញ្ញបាញ់ថាបើសិនជាយើងមិនរំលាយអាគណៈបកចង្រៃជាតិនឹងចោលទេណាឆ្នាំ2017មកទល់ឥឡូវហ្នឹងនគរយើងអត់បានសុខទេជឿឬមួយក៏មិនជឿខ្ទេចបងប្អូនវាអត់ម៉ងវារួមដៃគ្នាធ្វើម៉េចក៏កោសង្គមនេះឲ្យខ្ទេចខ្ទីអស់រោងចក្រវាដុតអាគារប៊ុលដេញបងប្អូនមិនមែនទេពងសោមួយនេះវាដុតខ្ទេចអស់ហើយហ្នឹងវាសល់ទេគ្មានរស់ស៊ីអីកើតទេជឿឬមិនជឿមើលនេះមកយបល់តែដល់ឥឡូវដល់វាអស់ចាំទៅមានអីស្រួលយើងរស់នៅស្រួលវាស្រេចស្រេចទៅវាទៅចាំបានសម្ដែងលោកថាតាទាក៏ប្រកាន់យកអាគោលនយោបាយមួយតាទាយំឆ្លងតាយ៉ងអូនហើយបងអត់ឆ្លើយនឹងគឺទេតំណងរបស់លោកដែរអត់មានតម្លៃអីទៅយើងទៅឆ្លើយតបជាមួយពួកវាមិនគួរណាទៅឈឺក្បាលជាមួយពួកវាទេម៉េចបងប្អូនហ្នឹងហើយហើយបងប្អូនដតីទៀតណាល្មមគិតគូរខំប្រឹងរស់ស៊ីណាបងប្អូនណាជឿខ្ញុំហ៎ជឿអ៊ំណែអូនប្រឹងរៀនណានារៀនអសរៀនអសណានារៀនជំនាញរៀនជំនាញទៅធ្វើការជាកូនជាងគេកុំកូនជាងគេមួយជីវិតធ្វើការកូនជាងគេត្រឹមមួយឆ្នាំឯបានហើយរួចហើយឡើងមេជាងអស់ពីឡើងមេជាងឡើងមេការអស់ពីឡើងមេការឡើងទៅកែប្រឹងប្រែងអញ្ចឹងវិញកុំទៅប្រឹងប្រែងប្រឆាំងអត់ប្រយោជន៍ទេប្រឹងរលុយហៅឡូបាទកំពុងសួរបងអីដែរមានកាអីដែរលោកកំពុងឡាយតើឯងបាទខ្ញុំកំពុងឡាយតើឥឡូវបងឯងមានបានមើលឃើញអត់ថាផេកនេះដំណងផេកលោកខោខ្ញុំអត់ឃើញអត់ដឹងថាវាផេកលោកខោនេះវាទៅឆៃស្លាប់ឆៃស្លាប់អ្នកក៏យុទ្ធបងបានឃើញអត់ស្អីគេវាទៅសេទៅរឿងអីស្គាល់លខោហ្នឹងវាទៅសេវិញនិយាយមកវាឡាយវីដេអូតែម្ដងវាឡាយរឿងអីនងវាទៅសន្លប់ប៉លីសឡើងក្លាប់តាមខាងខ្ញុំអត់ដឹងថានៅខែណាដែរបងខ្ញុំគាត់ថាខមមិនហូចខ្ញុំគាត់ស្អីអត់ទៅនឹងខមមិនខ្ញុំជាខ្ញុំអត់ខ្ញុំគាត់បន្តតពីខោបាទយើងស្អីអង្គណាមិនណាបាទខ្ញុំខមមិនក៏បន្តអ្វីដែរបងបាទទៅបងចូលឥឡូវទៅវាដាក់ឆៃស្លាប់ដោយសារទៅខ្មែរណាបងអូខេឆៃស្លាប់ស្អែកស្លាប់ហើយវានិយាយរឿងប្រធានបတ်អីគេស្អែកស្លាប់ស្អែកស្លាប់ស្អីគេហ្នឹងវានិយាយប្រធានបတ်អាខោនេះក៏ផេកវិញខ្ញុំអត់ដឹងហ្មងខ្ញុំយល់ខ្ញុំស្គាល់ហើយខ្ញុំស្គាល់វាខ្ញុំស្គាល់ទាំងមនុស្សក្នុងទៀតស្គាល់ទាំងមេបញ្ជាការវាទៀតខ្ញុំអត់ដឹងថាប៉ូលីសខណ្ឌណាទៅណាខែណាខ្ញុំអត់ដឹងទេឥឡូវនេះវាកំពុងឡាយហ្នឹងអីបាទបងឥឡូវនេះវាកំពុងឡាយអីឬមកក៏វាឡាយចប់ហើយវាកំពុងឡាយទេវាបោះចេញមកវីដេអូតែម្ដងអូអាហ្នឹងគេហៅថាឃ្លីបបងមិនបានឃើញអត់បងឃើញហើយម៉េចវាឈឺឆ្អាលអីពួកហ្នឹងបាទបងទទួលយកបានហើយចាំបងទទួលយកបានហើយបងទទួលយកបានហើយបងដឹកខ្លាញ់ចុញម្ដាយហ្មងហ្នឹងអញ្ញាថាវាបានណាបានអាអ្នកតតែហ្នឹងវាអស្ចារ្យប៉ុណ្ណាបាទវាថាវាជាអ្នកតតែតែអ្នកតតែនិយាយវាកម្រិតណាខ្ញុំអត់យល់បងបាទអញ្ញាធម៌ក្នុងត្រង់ជាមួយវាវាបើវាសម្ដេចពុកប្រមាទអញ្ចឹងគាត់វាបើវាសម្ដេចពុកហើយវាទទួលក្បាលតាមអង្គុយចិត្តមែនបាទខ្ញុំអត់យល
វាជាកូនចៅរបស់លោកព្រំសានបាទក្រុមភ្នាគារហ្នឹងហើយបាទក្រុមភ្នាគារបាទបាទអានោះវាប្រើពាក្យស្ដាប់ខ្ញុំវាប្រើពាក្យសម្ដេចពុកតែមួយម៉ាត់ទេគឺវាត្រួតច្បាយខេតបានអេអត់យល់ម៉េចអាណាហ៊ានមួយសម្ដេចពុករបស់វាវាទៅជារហូតហើយអាមួយនោះខ្ញុំអេហួមហួមដល់គេដល់រឿងរឿងបោះអ្នកកតែមួយរូបនេះបាត់ជាខ្លាំងអចារផងគេមែនអូខេបាត់ជាខ្ញុំគូព្រៀបទេក៏មកតែខ្ញុំវាអន់បំផុតអាញាធននោះវាអន់ពេកបងសម្លាញ់អាចបើគ្នាវាគាត់គ្នាគាត់ឮសម្ដេចពុកនោះគ្នាចេតរយបាត់ហើយបាទលេចអាចមកបាទលេចអាចមកបាទព្រោះពួកនោះវាថាវាធ្វើដើម្បីសម្ដេចពុកហើយធ្វើម៉េចខ្ញុំក៏មិនដឹងធ្វើម៉េចហ្នឹងបងតើបាទទៅជួយយកលឺសម្លេងពុកវិញខ្ញុំគាត់ក៏មិនដឹងបច្ចុប្បន្នខ្លាំងអស់ចាស់បងគេមកបាទអាអ្នកកសែតអាម្នាក់មករូបនេះបច្ចុប្បន្នខ្លាំងអស់ចាស់បងគេមែនអូខេបាទអូខេអនអញ្ញាធមរបស់យើងនឹងខ្ញុំមិនដឹងថាអញ្ញាធមនឹងខែណាមិនដឹងទេបាទជួយបងជួយសាក់ប្រមាណព្រោះខ្ញុំវាយខ្នោអាហ្នឹងមួយសិនអត់ទេវាដើរកកោគ្រប់តែខែហ្នឹងបាទបើតែនិយាយបងមកអញ្ញាធមវិញខ្ញុំវាយខ្នោអាមួយហ្នឹងសិនក៏មិនថាខ្លួនយើងអនគ្មានវីដេអូទាំងអស់បាទបាទវាអនឡាញខ្លួនយើងវាអត់វីដេអូបងបាទបាទយើងក៏គួរចាប់អារម្មណ៍ថតវីដេអូបើជាអេអត់ដឹងទេបាទរឿងនេះរឿងបាទខ្ញុំមិនជឿជ្រែកកិច្ចការរបស់សមត្ថកិច្ចទេទេអសមត្ថកិច្ចខ្ញុំអន់ទេបងណៃខោអេអន់ដកវាគាត់ចោលវាខោខ្លាំងខ្ញុំអត់ដឹងដែរបាទកំពុងចាំខមមិនឲ្យជ្រៅជាងនោះទៀតក៏មកដែរមកពីពួកអាដែងពួកអាដែងសមត្ថកិច្ចនឹងវាអន់ដែរវាមានចំណុចខ្សោយដែរទេអានឹងចឹងហើយអានោះលេងមកសេះសម្ដេចពុកហើយអាណាហ៊ានតបងយល់ហើយបានមកហើយឆ្អែតបងលឺបាទចុះអានឹងវាចឹងឯងវាចាប់ចាប់លាបងឯងត្រូវយល់សັດលាតាពីណាវាពាក់ស្បែកខ្លាហើយចប់ហើយវាជួយចាប់បំផាត់អញ្ញាធម៌នៅអង្គសិរីចាប់បងអានោះពួនអាលីនឹងពួនស៊ីសណាប់យើងអស់រឿងអីបានមានរហូតដល់ខ្នាតនេះខ្ញុំអត់ជួខ្មាស់គេខ្លាំងណាស់បាទអឺអត់អីបាទចឹងអរគុណច្រើនណាលោកប្អូនណាបាទបាទអរគុណមកអរគុណមកនេះគឺជាសម្លេងរបស់ប្រិយមិត្តខ្ញុំឲ្យតែខ្ញុំទៅតតាំងជាមួយនឹងពួកអាដែងក្មេងខ្មាំងអស់ហ្នឹងមិនតទេបាទឥឡូវនេះវាដល់ឆ្នាក់លែងទាំងចង់តជាមួយនឹងអាប្របេថោកអាមាត់ស្អុយសំនឹងស៊ីហើយរឿងអីឲ្យខ្ញុំទៅតជាមួយនឹងពួកអាមរៀលមរៀលនៅក្នុងសង្គម Facebook នេះគ្នាគ្រាន់តែរកក្តាំងបាយស៊ីទេណាលោកប្អូនដែលខលមកអំបញ្ញមិញនេះនិយាយឲ្យស្មោះត្រង់ពួកនេះបើប្រៀបទៅជាមួយនឹងផៃវណ្ណៈប្រៀបទៅអីវាក្លោវាទៀតជាងផៃវណ្ណៈឆ្ងាយណាស់តែវាដើរក្នុងទម្រង់ដូចគ្នាទម្រង់របស់គេហ្នឹងគឺគេប្រើ Facebook គ្រាន់បានលុយកាក់គ្នាហ្នឹងគ្រាន់តែអើយវេទនីណាបងប្អូនកុំឲ្យខ្ញុំទៅលើករឿងកប៉ិចកប៉ុកចឹងខ្ញុំហត់ណាស់ហើយគេយកឈ្មោះគេគឺជាសកម្មជនរបស់គណៈបកប្រជាជនគេជាអ្នកគាំទ្រគណៈបកប្រជាជនគេជាមន្ត្រីនៃក្រសួងព័ត៌មានគេជាអ្នកកាសែតស្នេហាយុត្តិធម៌រកយុត្តិធម៌ឲ្យប្រជាពលរដ្ឋខ្មែរដែលរងគ្រោះអានេះខ្ញុំតាមដានមើលមិនមែនខ្ញុំមើលមិនមែនខ្ញុំមិនដឹងទេមិនមែនខ្ញុំមិនដឹងទេតែពួកអាដែងសមត្ថកិច្ចអស់នឹងក៏វាសមដែរក៏វាសមដែរបើវាមិនស្អុយទេគេក៏អត់ដង្កូវក៏អត់ទៅចុះដែរឲ្យវាតាមតម៉ែវាចឹងទៅ
thử mấy tê, anh ấy về chia một phót tê. Về chia một phót tê. Nơi khăn ông bà tê dương đi, có về miên xâm ram, có về miên lưu tật ơi, có về miên tật xác, về chia một tê. Chia một tê bà. Nơi cái lấy na còn chân này. Còn tha lời thơ mà, nơi dùn, nơi thay. Nơi ở đây nè, àm rích, nơi bà răng, có về miên này. Chia một phót. Ôi tư xâm át bỏ đi. Tiết ơi, nhà hai, công ơi. Xâm nàng hơi, đã à, phay vào nạ môi cho cục bắt đó. Bà nơi à, các ôn phay vào nạ nâng bùi tiết đấy. Mà nâng gì giang na đấy. Ta à, bộ đi nà tui tui, bằng ôn ơi, nhé. Mình khơi như thế. Vậy ai khai tới xâm rai kia, tui. Tôi mơ mình khơi, ai ta bóng phá ôn mà chùm nuôn. Ai mình từng score với phong xa kia, ai slap ai khá xô, khá xô vậy đúng không? Ú, khá nè phẩm chanh lai xô, khá nè phẩm chanh video. Vì ớt mẹ nạ kia mơ. Chẳng xâm rạch viên nâng vì ớt cầm lăng thế. Đó xâm rạch vì ớt cầm lăng chẳng hai tớp. Xâm mắt ta cách kia có ớt chư các bà lè. Bóng phá ôn dư ta mù vì ta khám nằm rây ớt. Vì chỉ mù tuyết mùi con mù là thiết hay tờ khám thầm mày á à đây mày vì ắt thuật sắp bay đi à lông sầm náng than là san bẩn thương mùi tiết bà ơ à, nâng chỉ rương là bó con bố san bẩn thương đấy tam lư nhây mà nâng tờ lá cá tì công rồng pinh nhá ắt hiến cắt cái đấy san bẩn thương tê vẹo thoáng hiện tề chấm phở phiện chắc hay là ca ấy chẳng thả ấy thật á bố là ca ấy ăn hiên men đây khăn sầm văn phật đăng san bình thường ban lẽ tật đó chơi crom chùm rẽ hơi tại kia ăn phom chùm rẽ cái khai san bình thường à, chẳng to vá ấy to vá má là la ca này giúp score bằng chua thế rồi. Cái bóng khá xo, bóng khá xuôi cháy, anh ấy khi ông mình chấp ở đó. Khi ông ăn cho chất tục đặt. Nhưng xong ở chia sẻ, bây mất đại khó mà mạnh mạnh đi, khi ông ổ côn hai, đại là phải chỉ chăng ở trong lực hướng nâng ấy. Có trinh những bịa xâm đạch bốc. Lo nà. Bịa đi lo nà. Đã hai tư chồng bố lúc vô rầm trầy, trầm trầy hai. Bố anh hai có xâm đạch bốc, xâm đạch ta. Sầm đạch gì ấy nó cứ ta về thẩm thấu ấy. Né, về thẩm thấu ta ở vấy đài dương thở chắp ở rõm. Sẽ căm mà phiếp rồi bóp bụi ai. Nhây nhảy à. Còn là phép bản năng bán ta nhây nhảy à. Chắc à, kia ăn tà tua khó chăng, kia ăn tà tua vô bán chăng à. Nghe để khó mà bánh bánh nó cứ bánh đây ra chỉ bây giờ mất đấy tổ tuôn dốc ớt bàn. Lông sầm náng trong xua thả mạch hát ấy tới lục bù. Anh ăn chẳng. Tổ tuôn dốc ớt bàn. Anh ấy kì châu bọt tha. Vì hô hát bê. Đấy, cái con dây mà nhỉ. Có dây thu sắp bằng mảnh nâng nè, bằng bọn vô lấy khởi nhát, nâng cốt có thể nhẹ con trô, cái nạc bạc và chia chân đò mút mồm nè. Cốt con trô, thằng đánh dụ hôn xa nè. Tại cốt sắp bơm krom mà nụ, thôn chân chân. Cái át trô chật, tại sự nhập giống nhâm tham và lệnh có tới tới. À nâng, ôi ta tam tàu mai với nhâm tới. Ôi ta tam, ôi tam tích, bộ ảnh lăng bộ chung ca, bộ nia, phía trơn với trơn ta ôi tích thầm ta, bà tam cho mơ cả lỗ bộ nia. Mình đã hiên lên cho mỗi vài khai đi, lên thầm ta ác thì cả sọc. Lên mỗi cả lỗ sạc bay sạc bốn á. Sạc bay sạc bốn, sạc phém ấy nâng, cải mùi, cải pi, ấy, ấy chăng, riêng lắm cứ ta bộ nâng tàu à. Nâng à, mình dễ ở cả phất nhân khơi chẳng mềm, hay tốt ấy chăng khác á.
ណាទុកឲ្យវាមានបង្អែមរសជាតិអាហ្នឹងវាដូចយើងធ្វើចេកខ្ទិះបើអត់មានអាល្ងហ្នឹងរោយពីលើទេក៏វាមិនសូវឈ្ងុយណាអូខេអាហ្នឹងក្រុមលោកព្រំសានឃើញនៅសល់មកកូនក្រុមហ្នឹងមួយដែរបន្ទាប់ពីផៃវណ្ណៈមកគឺឃើញព្រំសានហ្នឹងឯងតែខ្ញុំមិនខ្វល់ជាមួយនឹងពួកហ្នឹងទេបាទសូមអធិស្ឋានផងខ្ញុំមិនចង់ពូដល់គេលេងចេញមកសត្វតាគេនឹងអ្នកគ្រប់ត្រអីសម្ដេចពុកសម្ដេចហ៊ុនសែននេះចឹងទៅដល់ចឹងពេកទៅយើងមិនហ៊ានប៉ះគេទេព្រោះថាបាក់ដែរបាទពូជុំកាវាជាកម្លាំងដែលគេខាងខុតតកាឡៃរបស់អរិញសម្ដេចហ៊ុនសែនហ្នឹងគេបញ្ចេញមកប្រើអញ្ចឹងក៏យើងមិនដឹងអាហ្នឹងវាប្របាយចឹងណាយើងមិនដឹងបាទបើសិតតអូខ្ញុំមិនដែរស្ដាប់ទេណាសូមអធិស្ឋានព្រោះយើងអត់មានពេលយើងតាមដានរឿងប្រទេសជាតិធំធំកឡូនេះຕົកឲ្យក្រុមបងប្អូនគាត់ចាត់ចែងទៅឲ្យតុបតលខ្លួនឯងទៅណាលើកមុនអាមហាសាច់នោះទៅតអាណាគេអរិញចវាយខណ្ឌមានជ័យនោះមែនទេបងប្អូនមានឃើញអត់ខណ្ឌមានជ័យនោះទៅចេញឡាយស្អីណានេះណាមកទូមិនអីលុតជង្គង់សុំទោសគេព្រាតបាទវាចឹងបងប្អូនហើយដើរទូសិតទៅអីអីចឹងថាបាក់ខ្ញុំមិនតាំងខ្លួនថាខ្ញុំនឹងជាអ្នកគ្រប់គ្រងគណៈបកប្រជាជនទេអង្គពុកប្រាយរបស់យើងក៏មិនហ៊ានតាំងខ្លួនថាជាអ្នកគ្រប់គ្រងរដ្ឋាភិបាលដែរពីព្រោះយើងលើកឡើងមានជួនកាលយើងលើកដល់ថ្នាក់សិទ្ធិទៅក្រសួងជួនកាលយើងលើកដល់ថ្នាក់កម្រិតរដ្ឋាភិបាលក៏មានដែរយើងលើកចំណុចខ្វះខាតតែយើងលើកផ្សេងបងប្អូនខ្ញុំប្របាក់បញ្យលពួកគាត់ណាស់មិនដឹងជាពួកហើយណាមួយគាត់អត់ពួកអនុអត់ចេះស្ដាប់យើងទេបងប្អូនអត់ទេអត់ទេបងប្អូនមើលគាត់ដែរចូលមកស្ដាប់យើងទេអត់ចេះស្ដាប់ទេតែបើក្រុមគ្នាគេអានឹងគេចេះស្ដាប់គេចេះស្ដាប់វៃស្នងការនេះអើវៃដេញអធិការនេះអធិការកឡូគេត្រឹមអធិការទេអូគេទៅរមិញហើយដើរគ្រប់ខេត្តបងប្អូនបាទដើរគ្រប់ខេត្តដើរគ្រប់ខេត្តស្លាក់ដុលគរីស្លាក់ប៉ៃប៉ែតស្លាក់បាត់ដំបងស៊ីមរៀបកោះកុងកំពង់សោមកពតកន្លែងណាឲ្យតែមានតម្រុយបន្តិចៗគឺតោះឥឡូវគេនាំគ្នាដើរតួអញ្ចឹងឯងបាទហើយបងប្អូនមកប្តឹងខ្ញុំឲ្យខ្ញុំតបតឲ្យខ្ញុំបើកយកឃ្លីបនេះយកមកចាក់ដើម្បីស្រួលយ៉ាងណាខ្ញុំសូមអធិស្ឋានណាលោកដែលខលមកអំបញ្ញមិញខ្ញុំអត់មានពេលវេលាទេណាខ្ញុំចាស់ហើយហើយខ្ញុំសន្សំពេលវេលារបស់អង្គប្រុសប្រាជ្ញរបស់យើងយកមកលើករឿងសង្គមដែលធំធំបាទរឿងដែលមានផលប្រយោជន៍ដល់សង្គមជាតិយើងជួនកាលយើងហ៊ានជួយរហូតដូចខ្ញុំនិយាយអញ្ចឹងជួនកាលយើងហ៊ានជួយលើកយោបល់ដោយករណីដែលយើងលើកថាសូមឲ្យរដ្ឋាភិបាលធ្វើការកែតម្រង់កែតម្រង់ឈប់ធ្វើការងារសែងការងារចង់និយាយឈប់ធ្វើអាវប្បធម៌សែងការងារឲ្យមកជារេកការងារវិញដូចអញ្ចឹងអញ្ចឹងបានណាមានអ្នកណាហ៊ាននិយាយអត់រឿងនេះគឺជារឿងរាជរដ្ឋាភិបាលមួយទាំងមូលរាល់ថ្ងៃនេះអតិផរណាមន្ត្រីរាជការកោរអាចភេគ្រប់ក្រសួងមន្ទីរបងប្អូនតាំងពីព្រឹទ្ធសភាតាំងពីនៅក្នុងសភាក្នុងជួររដ្ឋាភិបាលតោះក្នុងជួរតុលាការក៏ចឹងដែរខ្ញុំនិយាយអំពីធនធានមនុស្សគេហៅថាអតិផរណាមន្ត្រីគឺគ្រប់ជាន់ថ្នាក់ខ្ញុំហ៊ានលើកអញ្ចឹងហើយវាឃើញអញ្ចឹងមែនឲ្យធ្វើម៉េចហើយយើងលើកសេះតម្រង់អញ្ចឹងហ៎
ហើយយើងមានពេលឯណាទៅជួយទប់ទល់ការពារត្រឹមសាក់4សាក់5អត់ហ្នឹងខ្ញុំអត់មានពេលទេបាទឥឡូវដល់តកែវទៀតអញ្ចឹងហ៎អឺហ្នឹងរៀបរាប់ឃើញគាត់ទៅយើងខ្ញុំតាមមើលមិនមែនខ្ញុំមិនមើលទេតែយើងមិនយកចិត្តទុកដាក់អូខេណាប្រិមិត្តណាអធិស្ឋៃបាទបានថាអរគុណណាអឺសូមជម្រាបលាហើយបាទអឺមិនដឹងជាតើថ្ងៃស្អែកខ្ញុំមានពេលជួបជាមួយនឹងប្រិមិត្តទៀតឬអត់ទេបាទសូមអរគុណសូមជម្រាបលារាត្រីសួស្តី